រដ្ឋបាលខេត្តត្បូងឃ្មុំប្រារព្ធខួបលើកទី66នៃទិវាបុណ្យឯករាជ្យជាតិ9វិច្ឆិកានិងទិវាកំណើតកងយោធពលខេមរភូមិន្ទប្រជាពលរដ្ឋចូលរួមប្រមាណ 4,000 នាក់ហូបអំបុកថ្វាយជាតិសាសនាព្រះមហាក្សត្រនៅព្រឹកថ្ងៃទី19ខែវិច្ឆិកាឆ្នាំ2019រដ្ឋបាលខេត្តត្បូងឃ្មុំបានប្រារព្ធខួបលើកទី66នៃទិវាបុណ្យឯករាជ្យជាតិ9វិច្ឆិកា1953 9វិច្ឆិកា2019និងទិវាកំណើតកងយោធពលខេមរភូមិន្ទដែលបានតស៊ូយ៉ាងជោគជ័យរំដោះទឹកដីចេញផុតពីនឹមត្រួតត្រាអាណានិគមនិយមបារាំងនិងហូបអំបុកខ្មែរថៃជាតិសាសនាព្រះមហាក្សត្រនៅបរិវេណមុខសាលាខេត្តក្រោមអធិបតីភាពអាយុដំបណ្ឌិតជៀមច័ន្ទសោភ័ណ្ឌអភិបាលខេត្តត្បូងឃ្មុំពិធីនេះក៏មានការអញ្ជើញចូលរួមពីថ្នាក់ដឹកនាំគណៈអភិបាលខេត្តសមាជិកក្រុមប្រឹក្សាខេត្តមន្ត្រីអង្គភាពមន្ត្រីរាជការនានាជុំវិញខេត្តកងកម្លាំងទាំង3ប្រភេទសិស្សនិស្សិតយុវជននិងប្រជាពលរដ្ឋចូលរួមប្រមាណ 4,000 នាក់អាយុដំបណ្ឌិតជៀមច័ន្ទសោភ័ណ្ឌថ្លែងថាខួបអនុស្សាវរីយ៍លើកទី66នៃទិវាបុណ្យឯករាជ្យជាតិ9វិច្ឆិកាទូទាំងប្រទេសកម្ពុជាតែងតែប្រារព្ធធ្វើជារៀងរាល់ឆ្នាំព្រោះជាទិវាប្រវត្តិសាស្ត្រដ៏រុងរឿងដែលកម្លាំងមហាសាមគ្គីរបស់ប្រជាជាតិទាំងមូលដណ្ដើមបានទាំងស្រុងមកវិញពីអាណានិគមនិយមបារាំងនាឆ្នាំ1953នៅឯករាជ្យពិតប្រាកដក្រោមព្រះរាជបូជនីយកិច្ចដ៏ថ្លៃថ្លានៃព្រះបរមរតនកោដ្ឋព្រះករុណាព្រះបាទសម្តេចនរោត្តមសីហនុព្រះមហាវីរក្សត្រព្រះវររាជបិតាជាតិនៃយើងទាំងអស់គ្នាអាយុដំបណ្ឌិតអភិបាលខេត្តបានបន្តទៀតថាសម្តេចព្រះនរោត្តមសីហនុព្រះអង្គជាបិតាសន្តិភាពព្រះបិតាបង្រួបបង្រួមនិងផ្សះផ្សាជាតិទ្រង់បានលះបង់នៅព្រះកាយពលព្រះបញ្ញាញាណរកគន្លឹះដោះស្រាយបញ្ហាកម្ពុជារហូតទទួលបានសុខសន្តិភាពរួចក្រោមដំបូលឆ័ត្រតែមួយគឺរដ្ឋធម្មនុញ្ញនៃព្រះរាជាណាចក្រកម្ពុជាជាមួយគ្នានេះការរំលឹកខួបអនុស្សាវរីយ៍ដែលជាទិវាប្រវត្តិសាស្ត្រដ៏រុងរឿងបានប្រព្រឹត្តទៅពេលជាមួយនឹងទិវាកំណើតកងយោធពលខេមរភូមិន្ទក្នុងស្មារតីចងចាំជានិច្ចមិនអាចបំភ្លេចបាននៅគុណូបការៈដ៏ថ្លៃថ្លារបស់វីរៈយុទ្ធជនយុទ្ធនារីនិងប្រជាពលរដ្ឋនៅគ្រប់ទិសទីដែលបានពុះពៀរប្រយុទ្ធតស៊ូធ្វើពលីកម្មអាយុជីវិតយ៉ាងអង់អាចក្លាហានបំផុតដើម្បីសង្គ្រោះជាតិមាតុភូមិពីរបបប្រល័យពូជសាសន៍ពីភ្នក់ភ្លើងសង្គ្រាមការចង្រៃផ្សេងៗព្រមទាំងបានរួមចំណែកយ៉ាងធំធេងក្នុងការការពារទឹកដីអធិបតេយ្យសេរីភាពសន្តិភាពនិងវិបុលភាពជាតិនៃព្រះរាជាណាចក្រកម្ពុជាអាយុដំបណ្ឌិតអភិបាលខេត្តបានគូបញ្ជាក់ថារាជរដ្ឋាភិបាលកម្ពុជាដែលដឹកនាំដោយសម្តេចតេជោហ៊ុនសែនជានាយករដ្ឋមន្ត្រីក្រោមម្លប់របស់ព្រះមហាក្សត្រកម្ពុជាតែងតែដង្ហែតាមព្រះរាជតម្រិះដ៏ថ្លៃថ្លាជារៀងរហូតមកអាយុដំបានបន្តថាដោយសារការខិតខំប្រឹងប្រែងយ៉ាងខ្លាំងរបស់ប្រមុខរាជរដ្ឋាភិបាលបានធ្វើឲ្យសង្គមជាតិទាំងមូលមានការអភិវឌ្ឍរីកចម្រើនលើគ្រប់វិស័យក្នុងឱកាសនោះអាយុដំបណ្ឌិតបានបដិញ្ញាថានឹងប្រើប្រាស់កម្លាំងសរុបមធ្យោបាយសរុបនិងគ្រប់រូបភាពទាំងអស់ដើម្បីទប់ស្កាត់ទាំងវិធានការច្បាប់រដ្ឋបាលសាធារណមតិនិងការទូតឲ្យបានជាដាច់ខាតនៅល្បិចបោកប្រាស់អំពើក្បត់ជាតិនិងការប៉ុនប៉ងរដ្ឋាភិបាលស្របច្បាប់ដោយទាន់ដិតសំរងស៊ីនិងបាក់ពួករបស់ខ្លួនទោះក្នុងតម្លៃណាក៏ដោយអាយុដំបណ្ឌិតជៀមច័ន្ទសោភ័ណ្ឌសូមឲ្យស្មារតីនៃទិវាខួបលើកទី66នៃទិវាបុណ្យឯករាជ្យជាតិនិងទិវាកំណើតកងយោធពលខេមរភូមិន្ទ9វិច្ឆិកា1953 9វិច្ឆិកា2019ប្រែក្លាយជាកម្លាំងមហាសាមគ្គីជាតិដ៏ខ្លាំងក្លាដើម្បីកសាងអភិវឌ្ឍនិងការពារជាតិមាតុភូមិកម្ពុជាឲ្យសម្បូររុងរឿងទិវា9វិច្ឆិកាជាទិវាបុណ្យឯករាជ្យជាតិហើយយើងទាំងអស់គ្នាហូបអំបុកសាមគ្គីថែជាតិសាសនាព្រះមហាក្សត្រ